ជាថ្មីម្ដងទៀតបងប្អូនជនរួមជាតិដែលតាមការសន្យាថ្ងៃនេះខ្ញុំក្រាន់ទៅជម្រាបជូនអំពីខ្លឹមសារខ្លះៗដែលខ្ញុំបានទទួលហើយក៏ជាបទពិសោធន៍នៃមេរៀនហើយថ្ងៃក្រោយក៏ខ្ញុំនឹងលើកយកប្រធានបទនីមួយៗមកដើម្បីបកស្រាយបំភ្លឺជាគតិលោកគតិធម៌ក៏ដូចជាបទបរិយាយផ្សេងៗទៅតាមអង្គហេតុដែលមាននៅក្នុងតថភាពនៃសង្គមយើងបច្ចុប្បន្នដោយកាលពីថ្ងៃទី3ដែលជាថ្ងៃមួយខ្ញុំចាប់អារម្មណ៍ខ្លាំងទៅលើបងប្អូនពុទ្ធបរិស័ទសាសនិករបស់ព្រះអង្គបណ្ឌិតចាន់មុនីហើយក៏ដូចជាទ្រឹស្ដីនៃសង្ឃដីការបស់ប្រគុណម្ចាស់ព្រះអង្គសម្ដែងចេញមកគឺថា1ម៉ោង7:30នាទីហ្នឹងគឺយើងឃើញសមិទ្ធផលជាផ្លែជាផ្កាយ៉ាងល្អជាពន់ពេកដែលនៅក្នុងនោះខ្ញុំចាប់អារម្មណ៍ត្រង់ថាមនុស្សគ្រប់រូបដែលខ្លួនឯងមិនទាំងស្អាតល្អផូរផង់ផងប៉ុន្តែបែរទៅជាចោតគេថាជាមនុស្សអាក្រក់នោះមួយចំណុចទី2បងរួមគ្រប់សតាបណៈទៅចម្រុងចម្រើនហើយចំណុចទី3និយាយរាល់ថ្ងៃផងនៅតែបែកបាក់នៅតែមិនរួបរួមនៅតែមិនសាមគ្គីទី4ចំណុចសំខាន់គ្រួសារសង្គមមិនបង្រួមបើមិនមានសេចក្តីសុខនឹងការអភិវឌ្ឍរីចម្រើនទេទី5មិនសាមគ្គីកើតឡើងនៅរឿងរ៉ាវច្រើនណាស់តាំងតែពីតូចរហូតដល់ធំចាក់ស្រេះមិនចេះលេងទី6បើមិនបានធ្វើកុំទៅប្រទាំងប្រទេសនឹងជាតិសាសន៍ដទៃក៏ដូចជាជាតិសាសន៍ខ្លួនឯងទី6យើងត្រូវពង្រីកគ្រប់ហេដ្ឋារចនាសម្ព័ន្ធទី7អត់រួបរួមឲ្យមកបំផ្លាញទៀតគេហៅថាជាខ្មោចទី8ចូលរួមកសាងដែរប៉ុន្តែលួចគ្មានសេះសល់ទី9សាមគ្គីដោយភាពស្មោះត្រង់បំផុតរុងរឿងក៏អស្ចារ្យទី10មិនមែនលួចបានមកហើយទៅសោយសុខអស់មួយជីវិតទេទី11ស្រស់ស្រួលគ្នាតែ 3-4-5 ឆ្នាំទៀតអនាគតប្រទេសជាតិនឹងរុងរឿងឡើងទី12យើងអត់ដឹងខ្លួនឯងថាចូលរួមបំផ្លាញនរណាម្នាក់ឡើយសូម្បីតែធម្មជាតិហើយពេលខ្លះខ្លួនយើងមិនទាន់ល្អផងក៏ចេះតែស្រែកកោកកោកសឹកឲ្យបាត់ដដោកឆ្អែតពោះកបីឯណោះលក់ខួរឲ្យបរទេសណាមិនស្មើនឹងលក់ខួរដើម្បីជាតិឯងទេឈាមចូលខ្លួនឯងទេហើយបើនិយាយអំពីសេដ្ឋកិច្ចវិញណាខ្មែរយើងភាគច្រើនលក់របស់របរដែលជារបស់ខ្មែរក្នុងតម្លៃថ្លៃឲ្យពួកបរទេសពួកចំណុះស្រួយហើយមែនតើទៅពួកចំណុះស្រួយតាមតែពួកបរទេសហ្នឹងសង្ឃដីការរបស់ប្រគុណម្ចាស់ព្រះអង្គគឺថាមិនមែនល្ងងទេប៉ុន្តែគេធ្វើអត់ដឹងគេធ្វើអត់ដឹងទៅនៅស្រុកខ្មែរដល់ពេលទៅដល់ស្រុកគេបរិហារពេញទីតែម្ដងគេនឹងដឹងអំពីនិស័យរបស់ប្រជាជនខ្មែរយើងម្ដងបន្តិចម្ដងបន្តិចហើយគេនឹងប្រាប់ប្រជាជនគេថាទៅខ្មែរមិនល្អទេណាហើយបរទេសបន្ទាប់ពីប្រាប់តគ្នាហើយនិយាយអំពីខ្មែរមិនល្អហើយគួរផ្សំនឹងចរិតរបស់ខ្មែរមិនល្អទៅទៀតផងមួយចំនួនតូចណាដូចកម្ពុជាយើងបើនិយាយពីសេដ្ឋកិច្ចភ្ញៀវទេសចរអន្តរជាតិធំធាត់ក៏ដោយសារអញ្ចឹងមួយផ្នែកដែរប៉ុន្តែដោយសារតែការមិនយកចិត្តទុកដាក់ក៏មួយផ្នែកដែរហើយដោយសារតែរដូវកាលក៏មួយផ្នែកដែរមិនមែនបានថាសពថ្ងៃអត់រលីងសោះទេនៅតែមានប៉ុន្តែយើងនិយាយភាពអវិជ្ជមាននេះដើម្បីឲ្យបងប្អូនប្រជាប្រដ្ឋនៅចំណុះចំណោមនៃប្រាងប្រាសាទទឹកដីនៃដែនសម្បត្តិភូមិខេត្តសៀមរាបនឹងគឺជួយកែតម្រង់ធ្វើយ៉ាងម៉េចគោរព
ភ្ញៀវទេសចរផងដើម្បីសេចក្តីថ្លៃថ្នូរដើម្បីអត្តសញ្ញាណជាតិក៏ដូចជាឲ្យភ្ញៀវជាតិនឹងគេមានសេចក្តីសង្ឃឹមនិងទំនុកចិត្តមកលើកម្ពុជាយើងហើយចុះបើយើងស្មោះត្រង់ទៅតើវាយ៉ាងម៉េចនេះសង្កេតរបស់ព្រះអង្គណាកុំយកតម្រាប់តាមតាជូរជក់ដែលស៊ីស៊ីរហូតដល់តែបែកពោះស្លាប់ណាសិតតែជាប្រធានបទដែលខ្ញុំត្រូវលើកឡើងបន្តបន្តបើនិយាយអំពីទូរស័ព្ទវិញមើលរាល់តែថ្ងៃតើមើលតតភាពសង្គមដើម្បីការចម្រុងចម្រើនរុងរឿងឬក៏មើលតែប្រុសនិងស្រីឆ្លោះគ្នាក្តីក្តាមកាប់សម្លាប់ណាអចំណាយអសជីវធម៌វាសំខាន់ណាស់បើខ្វះសជីវធម៌មនុស្សហាក់ដូចជាគ្មានលំនឹងមនុស្សរោគតែផ្លូវត្រូវមិនឃើញប្រាប់ផងណាបែរទៅជាបញ្ញាចង់ត្រាស់ទៅវិញបានន័យថារោគតែផ្លូវត្រូវមិនទាន់ឃើញផងម្នាក់ម្នាក់បញ្ញាចង់ត្រាស់ហើយមួយទៀតយល់ធម៌ប្រព្រឹត្តមិនត្រូវផងណាសោះចោះទម្រាំដែរអ្នកមិនយល់ធម៌ប្រព្រឹត្តទៅវាយ៉ាងម៉េចវិញក្រមសីលធម៌វិជ្ជាជីវៈនេះវាសំខាន់មានសេចក្តីថ្លៃថ្នូរសម្រាប់ជាសសរស្តម្ភនៃខ្លួនយើងហើយយើងចង់បានក៏ត្រូវតែគិតដល់អ្នកដតីដែលគេចង់បានដូចគ្នាដែរយើងខ្វះគុណតម្លៃទើបអ្នកដតីគេមិនជួយយើងប្រាប់ហើយមិនស្ដាប់នៅតែសុំឲ្យគេជួយហើយឲ្យគេជួយដោយមិនគិតក្រៃរែងចិត្តគេណាធ្វើអ្វីដែលគប្បីដែលអាចជួយបានទើបគេជួយឃ្លានបាយណាស់តែមិនទៅរកឆ្នាំងបាយទេតម្រូវការរបស់មនុស្សគឺពិតជាខុសគ្នាពិតមែនហេតុដែលញ៉ាំងឲ្យសម្រេចហើយនឹងមិនសម្រេចគឺដោយសារការតស៊ូព្យាយាមរបស់យើងទេរក្សាឲ្យបាននៅភាពសុចរិតជាទ្រព្យសម្បត្តិរបស់ខ្លួនស្គាល់ហើយអំពើទុច្ចរិតក៏ប៉ុន្តែមនុស្សខ្លះនៅតែប្រព្រឹត្តដោយឥតអៀនខ្មាស់ដឹងថាកុហកវាខុសហើយក៏ប៉ុន្តែនៅតែកុហកហើយបើសិនជាយើងផ្ដើមចេញពីភាពពិតគឺនៅតែជាការពិតទោះស្ថិតនៅក្នុងភពងងឹតក៏នៅតែភ្លឺដំណើរផ្លូវវែងឆ្ងាយអ្នកខ្លះនៅលីសែងអំពើបាបតទៅទៀតយើងនៅមិនតន់ល្អដូចគេទេហើយបាននិយាយពីគេគេនឹងចន់កន្ទុយពីពាក្យដែលត្រូវជេរបចោលយើងត្រូវរក្សាសាមគ្គីបានទើបវាបានសេចក្តីសុខដូចគ្នាដែរបើយើងមានចន្លោះคลายទៅជាឥតប្រយោជន៍បានធ្វើការធ្វេសប្រហែសប្រកាន់រឿងពិតឲ្យមែនទែនកុំធ្វេសប្រហែសនៅក្នុងសេចក្តីស្មោកគ្រោកកុំរស់នៅក្នុងរឿងមិនពិតតែតោលផ្នែកគំនិតគឺគ្មានទីបញ្ចប់ទេផ្ដើមពីយើងបើយើងមិនសុខអ្នកក្រោយក៏មិនសុខដូចគ្នាសម្ដៅទៅលើគ្នាគ្នាចំនួនក្រោយពាក្យល្អល្អពីរោះពីរោះមិនក៏មិននិយាយបែរទៅជានាំគ្នានិយាយតែពាក្យអាក្រក់ណាពុទ្ធោបិទ្ធពុទ្ធោបាំងសង្ខាំងរាំងវិនិច្ឆ័យឆាយបងប្អូនជនរួមជាតិដែលកំពុងតាមដានទស្សនាដោយផ្កាយ TV ជាទីស្រឡាញ់រាប់អាននេះសិតទៅជាប្រធានបទដែលខ្ញុំនឹងត្រូវលើកនិទានបន្តបន្តទៅថ្ងៃខាងមុខតទៀតទៅតាមដំណើរដំណាក់នៃពេលវេលាដ៏សំគួរហើយរឿងមួយដែលសំខាន់ដែលខ្ញុំត្រូវនិយាយណាដូចមិញមិញនេះខ្ញុំអានអ្វីដែលជាចំណុចសំខាន់របស់ខ្ញុំដែលត្រូវជម្រាបជូនបងប្អូនហ្នឹងណាហើយពីវគ្គមុនក៏ខ្ញុំធ្លាប់និទានដែររឿងថាកុំកាត់ទោសដោយមិនសួរចម្លើយកុំកាត់ទោសដោយមិនសួរចម្លើយនេះខ្ញុំចង់ដឹងអំពីចរិតរបស់បងប្អូនមកវិញថាតើមានអត្ថន័យនឹងខ្លឹមសារយ៉ាងម៉េចកាត់ទោសដោយមិនសួរចម្លើយនេះក៏ប្រកបដោយភាពបានសេចក្តីថាធ្វើអ្វីស្រាច់តែក្បាលចិត្តនឹកឃើញចង់ចាប់ចង់ចងចង់វាយចង់ដំច្រំធាក់សាទប្រឡត់មនុស្សឬក៏ចុចចុចខណ្ឌលក្ខអញ្ចឹងចុះប៉ុន្តែ
ខ្លួនអាងបនអាងសាអាងយុះអាងអំណាចដោយប្រការណាផ្សេងដែលប្រើប្រាស់ខុសផ្លូវការដែលប្រើប្រាស់ទៅជាការជន់ឈ្លីអ្នកដទៃហើយក៏រំពេចរំពឹងគិតថាខ្លួនឯងធ្វើនឹងត្រូវវាត្រូវសម្រាប់ចង្កោមរបស់គ្នាឯងឯកតោភាគីបន្តែវាមិនត្រូវសម្រាប់មហាជនសួរថាបើសិនជាពេលនេះកលៈទេសៈនោះយើងបំបិតមកមហាជនយើងធ្វើអ្វីដោយលក្ខជាអាតកំបាំងតើសេចក្តីសុខនិងសុភមង្គលរបស់ប្រជាពលរដ្ឋទូទាំងលានអ្នកនៅក្នុងស្រុកខ្មែររបស់យើងតើអ្នកណាជាអ្នកទទួលខុសត្រូវរាជរដ្ឋាភិបាលមករាជរដ្ឋាភិបាលថ្នាក់ដឹកនាំខាងលើលោកមានបទដ្ឋានគតិយុត្តមកបញ្ញាវៀងវៃគតិបណ្ឌិតថ្លៃថ្លាខ្លាំងណាស់លោកមានឆន្ទៈខ្ពស់ណាស់បង្រួមការពារជាតិមាតុភូមិក្នុងសេចក្តីថ្លៃថ្នូរអត់ដល់មកប្រយោជន៍ជាតិប៉ុន្តែសេណារីយ៉ូខ្លះអ្នករៀបចំជើងក្រោមខ្លះថ្នាក់ក្រោមជាតិខ្លះហាក់មិនយល់អំពីតម្លៃនៃប្រទេសជាតិខ្ញុំធ្លាប់បានអូសសម្រាប់ប្រទេសពាកជាមួយនឹងអស់លោកមួយចំនួនដែលមានតួនាទីនឹងដែនអធិការកិច្ចសមត្ថកិច្ចក្នុងមូលដ្ឋានណាមួយខ្ញុំសូមមិនបង្ហើបទេជារួមយើងនិយាយជារួមមិនដល់ឡើយតែរួមសម្រាប់តែអ្នកប្រតិបត្តិខុសនឹងផ្លូវការច្បាប់អន្តរការរបស់រដ្ឋព្រោះយើងជាអ្នកមានបុណ្យស័ក្តិយុសមានតំណែងគឺបំរើរាជតែមួយចំនួនតូចអត់ទេផ្កើនរាជធ្វើបាបរាជមួយចំនួនតូចណាខ្ញុំនិយាយនេះដោយសារឃើញតាន់នឹងភ្នែកអ្វីដែលប្រជាពលរដ្ឋរួបរวมគ្នាជាឯកច្ឆន្ទក្នុងកិច្ចការចូលរួមកសាងស្ថាបនាធ្វើអានេះធ្វើនោះអស់លោកខ្លះអត់រវល់ទេមិនត្រឹមតែមិនរវល់ទេដាក់គំនិតទៅលើពួកគាត់ទៀតបង្ខិតបង្ខំពួកគាត់ដាក់សម្ពាធផ្លូវចិត្តរបស់គាត់ទៀតឲ្យគាត់វេទនានៅក្នុងការរស់នៅវាជាហេតុមួយដែលធ្វើឲ្យប្រជាពលរដ្ឋអស់ទឹកចិត្តគ្មានកម្លាំងអស់ទំនុកចិត្តទៅលើរាជរដ្ឋាភិបាលដោយសារអីដោយសារតែពួកថ្នាក់ក្រោមជាតិមួយចំនួនហ្នឹងដែលយកយុទ្ធសាស្ត្រឈ្នះឈ្នះរបស់ប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលយកសេចក្តីចងក្រងតំណែងចែងចាមកប្រើប្រាស់ខុសផ្លូវការមិនស្របទៅនឹងទូនីតិរបស់ខ្លួនអាងសាអាងជោះអាងអំណាចគឺផ្ដាច់ការមួយចំនួនណាបងប្អូនខ្ញុំនិយាយមួយចំនួនតូចទេពេលដែលអស់លោកផ្ដាច់ការអស់លោកធ្វើបាបប្រជាពលរដ្ឋអស់លោកមានសេចក្តីសុខណាស់សប្បាយណាស់លើកំណត់ទុករបស់ពួកគាត់ពួកគាត់ខ្វះនេះត្រូវការនោះចង់ជជែកចង់ពិភាក្សាអស់លោកមិនសូវអើពើទេដូចប្រហែលថ្ងៃមុនយើងបានឃើញនៅលើបណ្ដាញសង្គមឃើញហ៎បើតែគ្នាទេតដាក់គម្របលូធ្វើដើម្បីបិទបាំងកម្ោចស្អុយនោះនយោបាយស្រុកណាឃើញហ៎ចេញចរិតមកគឺធ្វើឲ្យប្រជាពលរដ្ឋនឹងខ្នក់ខ្លាញ់ខឹងស្អប់ធ្វើរអើមវាជាឥទ្ធិពលដល់គេឈ្មោះបោះសម្ដែងរបស់ប្រមុខថ្នាក់ដឹកនាំដែលមានមន្ត្រីថ្នាក់ខ្ពស់មួយចំនួនប្រព្រឹត្តនិងអត់គុណធម៌បែបនេះសម្បីតការនិយាយទូរស័ព្ទនឹងគឺមិនមានការឲ្យតម្លៃទៅលើប្រជាពលរដ្ឋដែលជាវណ្ណៈរាសផងណាប៉ុណ្ណឹងឃើញប៉ុណ្ណឹងឯងចុះតម្រាមលើសនឹងទៀតតើប៉ុណ្ណាណាបានសេចក្តីថាបើអញធ្វើមិនកើតគ្មានអាធ្វើកើតទេបើអញមិនឲ្យធ្វើមិនអាចមានអាធ្វើបានទេនេះហើយដែលហៅថាអញអង្អាក់យកអំណាចមកត្រួតត្រាលើប្រជាពលរដ្ឋគៀបសង្កត់រាសដោយឥតក្រៃរឯងអាសោចិត្តទាំងដែលខ្លួនឯងមានតួនាទីមានតម្លៃមានស័ក្តិមានយុះនោះបានដោយសារតារាសជាអ្នកបោះឆ្នោតឲ្យគ្រប់ត្រួតនេះខ្ញុំសូមចូលរួមចំណែកក្នុងតតិភិបសង្គមនេះដើម្បី
ជាការជំរុញបងប្អូនឲ្យមានស្មារតីរឹងមាំក្រោកឈរឡើងច្បាំងតយុទ្ធទីដំបងយុទ្ធធរដើម្បីសម្ពងមន្ត្រីណាដែលពុករលួយដើម្បីសម្ពងមន្ត្រីណាដែលកាប់កេងប្រវាញ់ចូលចិត្តលាក់កំបាំងស៊ីសំណូកសោកប៉ាន់នៅក្នុងប្រការណាមួយដែលគៀបសង្កត់ទៅលើប្រជាប្រដ្ឋយើងត្រូវក្រោកឈរឡើងម្នាក់ម្នាក់ប្រើដំបងយុទ្ធធរសម្ពងក្បាលកប់ម្នាក់មួយបាទដោយសុឆន្ទៈនឹងការទទួលខុសត្រូវខ្ពស់ក្នុងតម្លៃដែលប្រជាពលរដ្ឋមានសិទ្ធិនិងតួនាទីក្នុងការរិះគន់ក្នុងនៃស្ថាបនាមិនទាញដំបងអាស័យទៅវាយគាត់ផ្ទាល់ទេណាបងប្អូនយើងប្រើឆន្ទានុសិទ្ធិរបស់យើងសុភៈវិនិច្ឆ័យរបស់យើងក្នុងចំណែកណាមួយដែលត្រូវក្នុងចំណែកណាមួយដែលត្រូវមិនមែនចេះតែធ្វើអ្វីតាមតែអំពើចិត្តដោយអំណាចផ្ដាច់ការឬក៏ដោយឆន្ទានុសិទ្ធិណាមួយដោយមិនអនុម័តទៅតាមឬក៏អនុលោមទៅតាមច្បាប់អន្តរការរបស់រាជាណាចក្រកម្ពុជាបានទេអញ្ចឹងមកខ្ញុំចេះតែនិយាយទទូចម្ដងហើយម្ដងទៀតថាបងប្អូនធ្វើអ្វីក៏ដោយត្រូវគិតអំពីអនាគតត្រូវគិតអំពីគុណសម្បត្តិនិងគុណវិបត្តិសុខសមត្ថភាពក៏ដូចជាសេចក្តីសេមសានរបស់យើងពេលដែលនិយាយទៅឲ្យបានអីមកវិញហើយពេលដែលនិយាយទៅតើវាប៉ះពាល់ដល់អ្វីខ្លះតែបើសិនជាលក្ខិកណាបងប្អូនទទួលរងនូវផលប៉ះពាល់ណាអភ័យឯកសិទ្ធិរបស់ខ្លួនឯករាជ្យភាពរបស់ខ្លួនឯកជនភាពរបស់ខ្លួនអានឹងយើងមានសិទ្ធិតវ៉ាបើកចំហហើយមុននឹងធ្វើក្តីក្រាមតវ៉ាដោយប្រការណាមួយចោតប្រកាន់ទេណាដោយពាក្យចាស់លពោថាម៉េចចាប់ពស់ចាប់ត្រង់កបានន័យថាចាប់ឲ្យជាប់កណាកុំទៅចាប់កន្ទុយតែបងប្អូនខ្លះអាកក៏មិនចាប់កន្ទុយក៏មិនចាប់តែតែបន្លែងជាមួយនឹងពស់ដែលជាសត្វអាសេរីពឹសពស់មានពឹសពស់មិនមែនមានតែមួយទេចឹកប៉កវាចូលព្រៃប្រយតើពស់មួយណាជាអ្នកខំជាអ្នកចឹករោពស់មិនឃើញទេសួរមិនសួរមិនដឹងចំណាំពស់ពោអីផងតែវាខំឬក៏ចឹកប៉កឲ្យវាចូលព្រៃបាត់បងប្អូនថាពស់នេះខំពស់នោះខំពស់នេះចេះចោះចោះវានៅតែណាអាពស់នឹងវាមិននៅមួយកន្លែងណាអាពស់ខ្លះនឹងវាខំពីទីនេះហើយវាទៅកន្លែងនោះមកវាទៅកន្លែងនេះស្រេចតាវាហ្នឹងចាប់ពស់ចាប់ប្រជាប់ត្រង់កដោយតែបងប្អូនបញ្ជូនឯកសារពាក់ព័ន្ធក៏ដូចជារឿងខ្លះខ្លះមកកាន់ដៃខ្មែរ TV ខ្ញុំក៏បានទទួលហើយប៉ុន្តែរឿងខ្លះខ្ញុំក៏បានផ្ដល់ព័ត៌មានត្រឡប់ទៅវិញដែរបងប្អូនត្រូវធ្វើម៉េចធ្វើតាមអ្វីដែលខ្ញុំប្រាប់ហ្នឹងទៅវាអត់ខុសទេហើយវាក៏ជាការទូងស្គរបញ្ញាស្មារតីបងប្អូនជាប្រដ្ឋប្រុសស្រីយើងឲ្យមានការប្រុងប្រយ័ត្នដែរវាជាចក្ខុវិស័យបើយើងចង់ឲ្យកូនចៅយើងចំនួនក្រោយមានសេចក្តីសុខមានអនាគតនៅលើទឹកដីដែនសម្បត្តិភូមិរបស់យើងតើយើងចូលរួមម្នាក់បន្តិចបើមួយមិនចូលរួមពីរមិនចូលរួមហើយស្រែកទាមទាររោគភាពយុទ្ធធរតើឯកតោភាគីមិនងាយទេមិនងាយបានទេព្រោះយើងអត់ស័ក្តិសិទ្ធិព្រោះយើងអត់មានផោះតាងបានត្រឹមតែថាណាជួនកាលបានត្រឹមតែថាឲ្យអ្នកណាទៅជួយមិនបានណាជួយអត់បានទេបើទោះបីគេវាយដំច្រំធាក់តើមានរបួសស្នាមបើរបួសស្នាមវាឆ្លើយថាទេនឹងចោតគេមិនតើមានស័ក្តិសិទ្ធិតើមានស័ក្តិសិទ្ធិតែបើតាមសម្ដីបងប្អូនមកថាអូបងអើយគាត់ធ្វើអញ្ចេះមកលើខ្ញុំគាត់ធ្វើអញ្ចេះមានអីចេះចោតដល់អត់ស័ក្តិសិទ្ធិអត់ផោះតាងយើងធ្វើមិនកើតយើងស្ពេះប្រែខ្លួនឯងគ្រប់យ៉ាងត្រូវតែមានស័ក្តិសិទ្ធិត្រូវតែមានផោះតាំងទើបយើងអាចតយុទ្ធទៀមទាស្វែងរកយុទ្ធទៅធัวបានណាបើទោះជាមិនបានក៏វាពិបាកដែរណាគ្មានណាអាចមករំលោភដែនសិទ្ធិរបស់យើងបានទេ
ចឹងយើងត្រូវត្រៀមលក្ខណៈសម្បត្តិរបស់យើងនឹងឲ្យវាល្អបំផុតនៅក្នុងការតជុតទៀនទាស្វ័យរោគយុទ្ធធរបាទអានឹងខ្ញុំជម្រាបជូនអញ្ចឹងណាបងប្អូនកុំមានអារម្មណ៍មួយថាអូបងឯងនោះគ្នាបងឯងណាបងឯងនោះគ្នាបងឯងនោះពាក្យនឹងខ្ញុំធ្លាប់បានឮច្រើនកន្លងមកហើយដែលខ្ញុំពិបាកនឹងហាពិបាកនឹងស្ដីព្រោះវាជារឿងកើតមាននៅក្នុងសង្គមមកទាំងប្រុសទាំងស្រីតែងតែយល់ថាលែងមានទំនុកចិត្តទៅលើច្បាប់ហ្នឹងប៉ុន្តែផ្អែកទៅលើអង្គហេតុនីមួយៗបងប្អូនពិចារណាតាមការគួរទៅហ្នឹងច្បាប់អន្តរកាលឧទាហរណ៍រឿងអុកញ៉ាអញ្ចឹងណាអុកញ៉ាដែលកន្លងកន្លងមកនេះបាញ់សម្លាប់ជីវិតរបស់មនុស្សដល់ទៅ2នាក់ហើយមិនណាប្រមាណអ្នករងរបួសនោះឃើញទេបងប្អូនយើងទៀមទាណាបើសិនតែស្រុកខ្មែរយើងមានទោសប្រហារជីវិតសូមឲ្យប្រហារជីវិតទៅតែចៃដន្យខ្មែរយើងអត់មានទោសប្រហារជីវិតទេតែចង់ឲ្យចាប់ទោសមួយជីវិតនឹងយ៉ាងម៉េចដែរចាំមើលតទៅទៀតទៅឥឡូវសេចក្តីសម្រេចជាផ្លូវការត្រឹមប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណោះបាទយើងចាំអង្កេតចាំតាមដានតទៅមើលទៀតទៅមុខណាតែបើសិនជាមានការប្រែប្រួលយ៉ាងដូចម្ដេចដូចម្ដាក៏យើងមិនដឹងថាទៀមទាយ៉ាងម៉េចបើសិនជាច្បាប់អញ្ចឹងណាបងប្អូនឧទាហរណ៍ណាប៉ុន្តែមិនមែនជារឿងលេងសើចទេយើងមិនចង់ឲ្យកម្ពុជាយើងមានការបាញ់បោះសេរីពហុបកអាណាធិបតេយ្យទេជីវិតរបស់មនុស្សម្នាក់ម្នាក់សុទ្ធតែមានតម្លៃថ្លៃជាងដុំពេជ្រប្រមាណការ៉ាត់ប្រមាណតោនទៅទៀតនោះក៏ប៉ុន្តែបើសិនជាការប្រើប្រាស់នៅតម្លៃនៃជីវិតរបស់យើងចូលទៅក្នុងច្រកដែលធ្លាក់ជ្រោះអានឹងគេស្រង់មកវិញអាចរួចវាជ្រៅពេកអានឹងមានតែនរៈទេដែលអាចស្រង់រួចអញ្ចឹងបើអ្នកលើអត់មើលអ្នកក្រោមប្រហោងហើយណាអ្នកលើមើលអ្នកក្រោមមិនកិច្ចការងាររាល់ការអនុវត្តទាំងឡាយទាំងពួងវាស្ថិរភាពវាចម្រុងចម្រើនរីកដូតលាស់លឿនតែបើអ្នកលើមិនអើពើនឹងអ្នកក្រៅ 100% គឺអលីលុតបាទគ្រប់ហេដ្ឋារចនាសម្ព័ន្ធរូបវន្តមនុស្សសត្វសូម្បីតែរុក្ខជាតិក៏កើតឡើងវិញនឹងស្នាដៃមនុស្សជាអ្នកបង្កើតវាសុទ្ធសឹងតែស្ថិតនៅលើការក្តោបក្រាបឬក៏ថ្នាក់លើប្រមាលមើលសពទិសានុទិសណាដោយឈរលើកំពូលភ្នំស្រួយសម្លឹងមើលមកខាងក្រោមទៀតណាឃើញហើយវាស្រែវាស្រូវសល់នៅដូចជាកលាចាក់ត្រង់អញ្ចឹងប៉ុន្តែបើសិនជាយើងមើលមកហើយបានត្រឹមតែឃើញមិនពេកយេកមិនពិចារណាមិនជ្រើសរើសមិនធ្វើការកែតម្រង់ទេរូបភាពដដែលដដែលវានៅតែជាដដែលដដែលទម្លាប់ដដែលដដែលវានៅតែជាទម្លាប់ដដែលដដែលដែលបំបាក់ស្មារតីក៏ដូចជាបំផ្លាញទឹកចិត្តរបស់ប្រជាប្រដ្ឋផ្សេងផ្សេងទៀតដែលគាត់ធ្លាប់ជួបប្រទេសម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតរឿងខ្លះតូចតាចតែវាអាចខ្លាយទៅជារឿងធំនៅពេលដែលពួកគាត់ប្រមូលផ្ដុំសំគមគ្នាទៅជា10000 10000 100000 100000មនុស្សណាធ្វើបដិវត្តពោប្រាវផ្អើក្តឹងអានឹងវាចឹងហើយទាំងអស់នេះវាសិតតែជាវិធានបទក្តៅក្តៅជាចំណីសម្រាប់អស់លោកអ្នកក្រៅស្រុកដែលលក់ខួរឲ្យគេនោះដែលបំរើបំរាស់ប្រយោជន៍ផ្ទាល់ខ្លួនឯងនឹងទៅឲ្យតម្លៃទៅលើគេបំផ្លាញឈាមជោខ្មែរគ្នាឯងក្នុងសេចក្តីថ្លៃថ្នូរណាមួយនោះយើងមើលទៅវាអត់សមគួរព្រោះខ្មែរនិយាយធ្វើបាបខ្មែរខ្មែរជន់ឈ្លីខ្មែរឈាមចូលខ្លួនឯងពួយពងខ្លួនឯងនេះយើងពិបាកណាស់រាល់ថ្ងៃចាក់ខោវិស័យដែលប្រទេសជាតិចង់ឲ្យជឿនលឿនក្រោមកិច្ចការដឹកនាំរបស់ប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនៃកម្ពុជាលោកឃើញចាក់ខោវិស័យច្រើនលោកមានចាក់ខោវិស័យច្រើនបំណងនឹងសាងសង់ឲ្យបានត្រូវទៅតាមតម្រូវការនៃទំហំនៃការលះបង់របស់បងប្អូនប្រជាប្រដ្ឋនឹងដោយសពថ្ងៃដែរប៉ុន្តែវាមិនងាយណាព្រោះមនុស្សយើងឯកទេសក៏ផ្សេងគ្នាហើយអ្វីអ្វីគ្រប់យ៉ាងបែបយ៉ាងសន្តានជារូបមនុស្សដូចគ្នាហើយកាយសម្បទាមុខមាត់សរីរៈរាងកាយដៃជើងណាមានសពដូចតែគ្នាប៉ុន្តែជួនកាលទៅវាដូចបងប្អូនខុសពីសម្លេងខ្ញុំសម្លេងខ្ញុំវាខុសពីបងប្អូនមុខមាត់បងប្អូនវាខុសពីខ្ញុំគាត់នៅទម្រង់ជាមនុស្សដូចគ្នាពិចារណាអាហ្នឹងណាបាទពិចារណាត្រង់កន្លែងហ្នឹង
បើយើងសុខស្ងប់ទៅនឹងអ្វីដែលយើងមានវាក៏រស់បានស្រួលយើងសុខស្ងប់ទៅនឹងអ្វីដែលយើងអត់មានក៏យើងរស់បានស្រួលណែអ្នកខ្លះគេតកូលអភិជនគេមានលុយមានកាក់ក្រាលពូកដេកក៏នៅតែអត់មានក្តីសុខដែរណាបងប្អូនកុំដាក់ស្ថានទម្ងន់ទុកទោសឲ្យខ្លួនឯងថាទេមកជីវិតនេះអញរកសេចក្តីសុខឲ្យខ្លួនឯងបានទេមករកអត់បានទេតើតើធ្វើបែបនេះធ្វើបែបនោះលួចឆក់ប្លន់កាប់សម្លាប់អ្នកដទៃបានមានក្តីសុខក៏អត់ទេបងប្អូនអើយអត់ទេអញ្ចឹងបងប្អូនធ្វើដូចម្តេចបំពេញតួនាទីជាបរិបទល្អរស់នៅក្នុងសង្គមដ៏ល្អដើម្បីប្រជារួមជាតិដ៏ល្អក្នុងសេចក្តីថ្លៃថ្នូរខាងអភិវឌ្ឍនិងចម្រុងចម្រើនរុងរឿងអញ្ចឹងទៅណាដោយខ្ញុំជារឿយៗខ្ញុំក៏ធ្លាប់បានលើកឡើងហើយដែរបងប្អូនណាលើកឡើងច្រើនលើកច្រើនសារហើយដែរពាក់ព័ន្ធទៅនឹងសុខសបត្តិភាពរបស់បងប្អូនតាមភូមិតាមឃុំក៏ដូចជាការលើកឡើងបញ្ចេញមតិយោបល់ជាចំណាប់អារម្មណ៍នៅលើអង្គវេទិកាណាមួយដែលត្រូវការឲ្យបងប្អូនប្រជាប្រដ្ឋចូលខ្លួនទៅបំរើប្រាស់អញ្ចឹងណាយើងអាចចូលបញ្ជាបានយើងអាចចូលរួមជាសហគមន៍បានបងប្អូននៅបណ្ដាខេត្តឯណាក៏ចូលរួមបានគ្រប់គ្នាឲ្យតែខេត្តនោះបៃតងស្រស់សុភានៃធម្មជាតិបរិស្ថានស្អាតកិច្ចតំណាក់តំណងល្អជាមួយឋានានុក្រមចន្ទនៈដឹកនាំនៃខេត្តរបស់អស់លោកនីមួយៗទៅនោះគេហៅថាកិច្ចតំណាក់តំណងការប្រស្រ័យប្រតិកគ្នាគឺវារលូនអត់មានរខែប្រខប់ប្រដេបប្រដប់ដោយកលុកកលុកប៉ិនប៉ិនកងអាទេសនៅសម័យធ្វើដំណើរពី3ឆ្នាំ8ខែ20ថ្ងៃចំនួនមុននោះទីយើងដឹងយើងគួរតែទទួលជ្រាបហើយអំពីបញ្ហាកម្មទាំងអស់នេះអញ្ចឹងបើកាលណាយើងនៅតែបណ្ដែតបណ្ដោយពេលវេលានឹងឲ្យវាកន្លងផុតទៅម្ដងតិចម្ដងតិចមនុស្សយើងក៏ចាំតែកាន់តែចាស់ទៅសក់ស្កូវរៀងខ្លួនដោយខ្ញុំសក់ក្បាលជ្រុះចង្អស់ពីក្បាលហើយស្កូវពេញក្បាលហើយបើរំលាបថ្នាំពណ៌ទេនឹងគឺមនុស្សសឹងប្រហែលអាយុ70ហើយតែដោយអំណាចតែក្តីស្រឡាញ់ខ្លះហើយចូលចំណោមគេចុះខ្លះទៅគេចេះតែផាត់បោកបៀកបិទអីចឹងទៅដើម្បីឲ្យវាអាដើរចូលក្នុងចំណោមអ្នកអាយុតិចទៅវារៀងក្រាន់បើបន្តិចវារៀងតែមានកម្លាំងមកមួនតែក៏ពិតចាស់ហើយចាស់ហើយអាយុនោះក៏មិនតិចដែរតែអ្នកខ្លះគេស្រឡាញ់ខ្លាំងរហូតដល់ទិញផលិតផលប្រើប្រាស់មានសារជាតិគីមីអីចឹងណាអានឹងបានន័យថាវាមិនឆ្អែតនឹងតម្រេចសេចក្តីត្រូវការរបស់ខ្លួនមិនទទួលស្គាល់ថាខ្លួនយើងបានមកប៉ុណ្ណាធ្វើអ្វីប៉ុណ្ណាអញ្ចឹងណាអានេះខ្ញុំមិនបដៅបងប្អូនទេខ្ញុំគ្រាន់តែថាបើបងប្អូនចេះចាយពេលវេលាសមគួរបើបងប្អូនចេះប្រើប្រាស់ណាតម្លៃនៃជីវិតរបស់យើងឲ្យវាសមស្របមានសេចក្តីថ្លៃថ្នូរនោះយើងក៏ចម្រុងចម្រើនទៅតាមនឹងដែរផ្ដាំផ្ញើខ្លីៗថាកំហកលោតទៅតាមសង្គមរបស់យើងណាយើងមិនអាចដូរផ្លាស់បានទេអ្នកដៃជើងមុខមាត់រូបរាងមានតែរិចរិលទៅអត់អាចដូរផ្លាស់ដោយកង់ម៉ូតូស៊ីក្លូរថយន្តសេរីទំនើបថ្មីចាស់ចេញមកដូរសេរីប្រងព្រាតណាអត់គិតខំប្រឹងរកទទួលទានដើម្បីឲ្យកើតមានកើតបានដូចគ្នាគិតតែពីដូរណាសម្ភារៈនិយមប្រងព្រាតអត្តបានលុយតិចតួចទៅហើយមិននឹកឃើញថាសំដើម្បីទុកឲ្យកូនឲ្យចៅចំនួនក្រោយបន្តវេនយើងទេតែពេលយើងចាស់ទៅធ្វើការលេងកើតអានឹងបានដឹងថាអូយពិបាកណាស់ក្រីក្រណាស់ណាស្រុកគេគេមានប្រាក់រត្រែតស៊ីអញ្ចឹងណាស្រុកយើងគឺក៏មានដែរចំពោះមន្ត្រីរាជការចុះបើអ្នកអត់មន្ត្រីរាជការបោចតគួនលេងកើតដាំបាយលេងកើតអ្នកណាបំប្រើជើងមួយជីវិតអត់បានទេត្រូវតែសល់លុយខ្លះសល់គេអកខ្លះដើម្បីឲ្យកូនចៅមើលដល់ដៃដិតដៃដិតជើងអញ្ចឹងទៅមើលថែតាមរាល់ថ្ងៃរាល់យប់ប្លុកភ្លឺអញ្ចឹងទៅតាមមិនទុកគេអកឲ្យសល់ទេតាមមិនទុកគេអកជាចំណាយទេពិបាកណាស់សូមនិយាយដល់ចិត្តទៅធម៌មួយម៉ាត់ទៅចុះថាប្របាកណារឿងទ្រព្យសម្បត្តិនេះបងក៏អាចក្បត់បងក៏អាចក្បត់ប្អូនមិត្តភ័ក្តិម៉ាក់ព្រឿនទាំងឡាយទាំងពូងសិតសឹងតែអាចក្បត់យើងបានដូច្នេះយើងត្រូវប្រើឆន្ទានុសិតដោយសុភៈវិនិច្ឆ័យវាតម្លៃទៅលើ
តតភាពនៃជីវិតរបស់ខ្លួនថាត្រូវតែរឹងមាំត្រូវតែមានគោលជំហរបោះជំហានទៅមុខម្ដងបន្តិចម្ដងបន្តិចសន្សំសន្សំកុំបបោរហើយធ្វើជាមនុស្សដែលរឹងមាំដូចដើមត្នោតបាទយ៉ាងណាមិញដើមត្នោតត្រូវកម្ដៅថ្ងៃគៀងភ្លៀងកោបចោលភ្ជុះណារហូតដល់ទៅរន្ទះបាញ់ក្ដុំក្ដាងផងក៏នៅតែបន្តរស់ក្នុងដំណើមរបស់វាដែលអាចដកទៅបានណាបើថាដកបានទេអានឹងយើងពិបាកនិយាយដែរតែបើអាចប្រព្រឹត្តកម្មទៅបានយ៉ាងស្រួលហើយគឺវាល្អនេះក្នុងតម្លៃមួយដែលបងប្អូនត្រូវតែបំពេញហើយក៏ត្រូវតែចូលអំពីកាតព្វកិច្ចនិងទូនាទីរបស់ខ្លួនដែរបាទអរគុណណាបងប្អូនយើងរងចាំជួបគ្នានៅវគ្គក្រោយជាបន្តទៀតបាទយើងនៅមានប្រធានបទដែលត្រូវនិយាយជាច្រើនទៀតជាចំណាយចូលរួមនៅក្នុងកម្មវិធីរបស់យើងជាបន្តទៀតបាទ